ព្រះអង្គទ្រង់រួចចាក់ចំណងទាំងស្រាយមហាជនឲ្យរួចចាក់ចំណងនឹងទៀតណាព្រះអង្គជាបុគ្គលប្រសើរមានខ្លួនទូមានហើយដោយប្រពៃជាអសេខៈបុគ្គលបរិណិពានហើយកណ្ដាលដូច្នោះគឺព្រះដ៏មានពុភានេះឯងព្រះអង្គជាបុគ្គលប្រសើរទៀតគឺថាបានបរិណិពានហើយដោយកិលេសបរិណិពានណាបរិណិពានរបស់ព្រះអង្គមាន3ទី1គឺកិលេសបរិណិពានគឺកិលេសហ្នឹងគឺត្រូវរលត់អស់នៅមណ្ឌលពោធិព្រឹក្សទី2ខន្ធបរិណិពានពេលដែលព្រះអង្គបរិណិពាននៅកុសិនារាហើយខាងក្រោយធាតុបរិណិពានដូច្នេះបរិណិពានហ្នឹងគឺមាន3ទេណាកិលេសបរិណិពានខន្ធបរិណិពាននិងធាតុបរិណិពានការបរិណិពានហ្នឹងមាន3ប៉ុន្តែហ្នឹងគឺប្រសូតនឹងឯងដែលពុទ្ធបរិស័ទយើងស្ដាប់ហើយបានជាទីជ្រះថ្លានឹងព្រះដ៏មានពុទ្ធិព្រះអង្គទ្រង់ឈ្មោះថាជាសមណៈឈ្មោះថាជាព្រាមឈ្មោះថាជាវេទគូជាដើមទៀតហ្នឹងគឺជាឈ្មោះរបស់ព្រះអង្គណាសូមអនុមោទនា